សូមប្រុងប្រយ័ត្នភ្លៀងនៅតែបន្តធ្លាក់លាយឡំផ្គររន្ទះនៅខ្យល់កន្ត្រាក់ជាពិសេសនៅតំបន់មាត់សមុទ្រប្រិមត្តទរទស្សនីជនក្រសួងធនធានទឹកនិងអូតូនីយមនៅព្រឹកថ្ងៃទី11ខែមិថុនាឆ្នាំ2024នេះបានដឹងថាចាប់ពីថ្ងៃទី11ដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2024តំបន់វាលទំនាបតំបន់ពងរៀបនិងតំបន់មាត់សមុទ្រអាចនឹងមានភ្លៀងធ្លាក់លាយឡំផ្គររន្ទះនៅខ្យល់កន្ត្រាក់ខណៈក្រសួងជាក៏ឃើញថាតំបន់មាត់សមុទ្រនឹងមានភ្លៀងរហូតទៅដល់ 30% ក្រសួងអាងថាសម្ពាធទាបគ្របដណ្ដប់មកលើឈូងសមុទ្រថៃព្រះរាជាណាចក្រកម្ពុជាភាគកណ្ដាលនៃអាងទន្លេមេគង្គនិងសមុទ្រចិនកាំងត្បូងស្ថានភាពបែបនេះនឹងធ្វើឲ្យតំបន់វាលទំនាបសីតុណ្ហភាពអបបរមា23អង្សាសេនិងសីតុណ្ហភាពអតិបរមា33អង្សាសេខ្យល់បក់មកពីទិសនិរដីនិងអាគ្នេយ៍មានល្បឿនមធ្យមពីកដកសញ្ញា5ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងតាកែវកណ្ដាលនិងរាជធានីភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20% ដោយឡែកតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមា 23 អង្សាសេនិងសីតុណ្ហភាពអតិបរមា 32 អង្សាសេខ្យល់បក់ពីទិសនិរដីនិងទិសបូមានល្បឿនមធ្យមពីកដកសញ្ញា 5 ម៉ែត្រក្នុង1វិនាទីខេត្តឧត្តរមានជ័យព្រះវិហារកំពង់ស្ពឺក្រចេះស្ទឹងត្រែងរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញ់និងតំបន់ជួរភ្នំដងរែកអាចនឹងមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 10% រីឯតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមា 23 អង្សាសេនិងសីតុណ្ហភាពអតិបរមា 32 អង្សាសេខ្យល់បក់មកពីទិសនិរដីនិងមានល្បឿនមធ្យម 5 កដកសញ្ញា 5 ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងប្រសែនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 30% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1 កដកសញ្ញា 50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2 កដកសញ្ញា 50 ម៉ែត្រគួររំលឹកថាក្រសួងធនធានទឹកនិងអូតូនីយមកាលពីរសៀលថ្ងៃទី10ខែមិថុនាក៏បានអំពាវនាវដល់សាធារណជនមេត្តាយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់អំពីស្ថានភាពអាកាសធាតុដោយមានភ្លៀងធ្លាក់ខ្លាំងខ្យល់បក់បោកខ្លាំងនិងរលកសមុទ្រមានកម្ពស់ខ្ពស់ជៀសវាងពីគ្រោះថ្នាក់ផ្សេងផ្សេងដែលអាចកើតមានឡើងជាយថាហេតុដោយការព្យាករណ៍ឃើញថាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែមិថុនាឆ្នាំ2024នេះនៅតាមតំបន់មាត់សមុទ្រដូចជាខេត្តកោះកុងខេត្តប្រសេនុខេត្តកំពតខេត្តកែបតំបន់ភ្នំបូកគោនិងតំបន់ជួរភ្នំក្រវាញ់មានភ្លៀងធ្លាក់និងបន្តធ្លាក់ជាប់ៗគ្នារយៈពេល2ថ្ងៃគ្របដណ្ដប់ស្ទើរទូទាំងតំបន់ខាងលើជាមួយគ្នានេះបាតុភូតគរន្ទះនិងខ្យល់បក់បោកខ្លាំងកើតឡើងច្រើនផងដែរអាស្រ័យដូចបានជម្រាបជូនខាងលើនេះសូមបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសមានការប្រុងប្រយ័ត្ននិងរក្សាសុខភាពឲ្យបានជាប់លាប់គ្រប់ៗគ្នា។